ធនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃច័ន្ទទី11ខែកញ្ញាឆ្នាំ2017នេះរួមមានក្រុមតំណាងរាស្ត្របកកណ្ដាលអំណាចសម្រេចឲ្យតុលាការបន្តនីតិវិធីលើលោកកឹមសុខាសង្គ្រោះជាឋាននឹងមិនចូលរួមការបោះឆ្នោតបាក់អវតមានមេបករបស់ខ្លួនរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកស្ដាប់ជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាកាលពីពេលថ្មីនេះលោកកឹមសុខាត្រូវបានអัยការអមសាលាដំបងរាជធានីភ្នំពេញសម្រាប់ចោទប្រកាន់ថាបានខុបខិតសម្ជាសម្ងាត់ជាមួយនឹងបរទេសក្បត់ជាតិក្រោយមកក្រសួងយុត្តិធម៌បានបញ្ជូនរបាយការណ៍របស់តុលាការទៅរដ្ឋសភាដោយថាស្នើសុំឲ្យផ្អាកនីតិវិធីឬបន្តនីតិវិធីលើសំណុំរឿងនេះនៅថ្ងៃនេះសភាដែលមានតែតំណាងរាជគណៈបកកណ្ដាលអំណាចបានសម្រេចឲ្យតុលាការបន្តនីតិវិធីលើរឿងលោកកឹមសុខាខណៈអ្នកច្បាប់ហាក់ស្ទាក់ស្ទើរក្នុងការបកស្រាយលើករណីនេះរីកាបន្តដោយលោកណាត់សុភិបរដ្ឋសភានៅព្រឹកនេះបានសម្រេចបើកផ្លូវឲ្យតុលាការបន្តចាត់ការលើមេដឹកនាំបកប្រឆាំងលោកកឹមសុខាខណៈការប្រជុំដោយពមៀនវត្តមានតំណាងរាជបកប្រឆាំងលោកកឹមសុខាត្រូវបានអัยការអមសាលាដំបងរាជធានីភ្នំពេញសម្រេចចោទប្រកាន់ថាបានខុបខិតសម្ងាត់ជាមួយបរទេសក្បត់ជាតិខណៈលោកកឹមសុខាកំពុងជាប់ឃុំបណ្ដោះអាសន្ននៅពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំជាប់ព្រំដែនវៀតណាមក្នុងអង្គប្រជុំវិសាមញ្ញនៅថ្ងៃទី11ខែកញ្ញានេះប្រធានរដ្ឋសភាលោកហេងសំរិនបានប្រកាសឲ្យតុលាការបន្តនីតិវិធីលើសំណុំរឿងមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដោយសម្លេងគាំទ្រតំណាងរាជគណៈបក្សកណ្ដាលអំណាចចំនួន67រូបគណៈការប្រជុំនោះពុំមានវត្តមានបក្សប្រឆាំងចូលរួមប្រជុំនោះទេអគ្គលេខាធិការរដ្ឋសភាលោកលេងប៉េងឡុងបានបញ្យល់បន្ថែមថាការប្រជុំសភានៅព្រឹកនេះបើទោះជាពមៀនវត្តមានតំណាងរាស្ត្រគណៈបកប្រឆាំងចូលរួមក៏សភាអាចប្រជុំបានស្របតាមរដ្ឋធម្មនុញ្ញដែរដោយថាសភាយកប្រកាស41ថ្មីនៃបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាមកអនុវត្តករណីនេះលោកថាតុលាការអាចបន្តនីតិវិធីលើលោកកឹមសុខាដើម្បីចាត់វិធានការច្បាប់ពីទី3ចំពោះដកអភ័យឯកសិទ្ធិអញ្ចឹងបានមានដើម្បីប្រជុំសម្រាប់យើងយោងប្រកាសតែមួយថ្មីដែលបង្កើតទីក្នុងប្រកាសតែមួយថ្មីការអនុម័តទាំងឡាយណាត្រូវយកមតិពិចារណាដែលមានកំណត់ក្នុងរដ្ឋធម្មនុញ្ញក្រៅពីនេះមតិពិចារណាដាច់ខាតនៃចំនួនសមាជិករដ្ឋសភាទាំងមូលត្រូវទុកជាបានការវិលែងតែមានការកំណត់ក្នុងច្បាប់ទាំងឡាយអញ្ចឹងរដ្ឋធម្មនុញ្ញកំណត់តែ2ទេតែមានថា88រដ្ឋធម្មនុញ្ញគេនិយាយក្រុមតែ2ទេគឺក្រុម2ភាគ3សម្រាប់ការតរអភិវិសិទ្ធក្រុមលើទីពាក់កណ្ដាលសម្រាប់ការចម្រាញ់ព្រមទីឲ្យនៃការលម្អិត56អញ្ចឹងបានថាយើងយកអាវិក្កយបត្រទី2នៃវិត្រាសអន្តរការតែ1នេះក្រៅពីនេះមតិពិចារណាដាច់ខាតនៃចំនួនសមាជិករដ្ឋសភាទាំងមូលត្រូវទុកជាបានការវិលែងតែមានការកំណត់ក្នុងច្បាប់ទាំងឡាយអញ្ចឹងយើងយកក្រុម56នេះមកបញ្ចូលដើម្បីសម្រាញ់ភ្លាម VOD មិនអាចសំប្រតិកម្មពីតំណាងរាជគណៈបក្សសង្គ្រោះជាតិបានទេតំណាងរាជគណៈបក្សប្រឆាំងលោកសុនឆៃបានឲ្យដឹងកាលពីថ្ងៃទី10ខែកញ្ញាម្សិលមិញថាការអនុម័តក្នុងអង្គប្រជុំនោះនឹងខុសច្បាប់និងរំលោភរដ្ឋធម្មនុញ្ញមាត្រា80ដោយលោកថាគណៈបក្សកណ្ដាលអំណាចមិនមានសម្លេងគ្រប់គ្រង2ភាគ3ក្នុងការសម្រេចព្យួរអភ័យឯកសិទ្ធិឬមានសម្លេង3ភាគ4នៃសមាជិកសភាក្នុងការគ្រប់គ្រងឲ្យតុលាការចាត់ការលើលោកកម្មសុខានោះទេមេធាវីសុកសំអឿនស្ទាក់ស្ទើរក្នុងការបញ្យលពាក់ព័ន្ធនឹងសភាសម្រាប់បន្តនីតិវិធីរបស់តុលាការលើរឿងលោកកឹមសុខាដោយលោកថាច្បាប់កម្ពុជានៅចំណោះប្រហោងពាក់ព័ន្ធអភ័យឯកសិទ្ធិសភារបស់តំណាងរាស្ត្រតារដ្ឋសំលេងចង់កំណត់ថាបើចង់ប្រអាចក៏ទៅធ្វើការសំលេង3ពី4យ៉ាងនេះគេប្រអាចអត់កើតផងហើយដកអភ័យឯកសិទ្ធិឲ្យកើតទៀតអញ្ចឹងមានតុលាការវិមានតុលាការទៅមុខតើមានស្ថាប័នណាមួយសម្រាប់ថាឯងអត់ទៅមុខកើតទេបើពួកអត់បានដកអភ័យកើតផងដូចជារដ្ឋសំលេងជំនឿទៅនឹងគាត់តែកែបានច្បាស់លាស់កែបានច្បាស់លាស់ទៅបាទអត់មានបញ្ហាដូចសត្វថ្ងៃមាត្រា80នៃរដ្ឋធម្មនុញ្ញមានខ្លឹមសារថាការចោទប្រកាន់ចាប់ខ្លួនឃាត់ខ្លួនឬឃុំខ្លួនសមាជិកសភាណាមួយនៃរដ្ឋសភានឹងអាចធ្វើទៅកើតលុះត្រាតែមានការយល់ព្រមពីរដ្ឋសភាឬពីគណៈកម្មាធិការចន្ទ្រៃនៃរដ្ឋសភាវិលែងតែក្នុងករណីបទល្មើសព្រហ្មទណ្ឌជាក់ស្ដែងករណីនេះស្ថាប័នមានសមត្ថកិច្ចត្រូវរាយការណ៍ជូនរដ្ឋសភាឬគណៈកម្មាធិការចន្ទ្រៃរបស់រដ្ឋសភាជាបន្ទាន់ដើម្បីសម្រេច
การสมรจนี้เติมมีการยุลพร้อมปีมติพิจารณ์ปีเพื่อใบในสมาชิกสภาแต่งมูลมีตราดนายบัญเจธาจำนายการคมคล้วนการจับประกันดำนั่งเรียนนามวยเติมแอะโปรซันมารัฐสภาบ้านบัญชีมติอ่อยแอะตามมติพิจารณ์ใบเพื่อบุญในจำนวนสมาชิกสภาแต่งมูลโลกกัมสขาเติมบานจับคล้วนแต่งกันดายุบโดยขมิ้นเดกาการปิยบทั้งไงติปีโจดอทั้งไงติใบไข่กันยานี้คณะแนวบิเพียแนวฉบับนึ่งคณะปราประชังอ่างประหะประหายคณิธาการในจับคลุนโลกกัมสขารวมโลกประภัยไอกระสับสเพียนังรถทอมนุนกล้าวปีญญาทอจับคลุนเมื่อปราประชังโลกกัมสขาดำนั่งองค์การสหประชาชาตินังสถานตุทมทมรูมินอังกฤษออสเตรเลียอเมริกสหพิบารอบอาลามังนังปฏิมุ่ยจำนวนเตี้ยบ้านสำแดงก้าปรุยบารมจิครั้งจมวิงก้าจับคลุนเมื่อปราประชังรบนูให้ปู่เกย์จมร้อนเอาอยู่รัฐบาลกัมพูชีบรรชบการกบเรียบกำแหงเลือกคณะปาประชังปนใต้ประตีกุมนิจันบ้านความตรวจจำนัดการว่ารัฐบาลกัมพูชีขยมนับสุขเพียบวิลดีพนมเปิงบาดเติมมันชงายไปเรื่องโลกกรรมสุขานี้ก็คือกำลังสนับสนุนจมรอบโดยเนื้อตะบานดาปงรีในไอปนธนิกีตรอบแปลงพลองสถานขนมขายทบงขมมในประเทศไงนี้ขณะได้กรมดำนางเรียบปะประช่างทั่วดำนาตัวสู้สกตรงไม่ดังนอมระบบโอเคได้ตะบานจับคมในตินุกับสายบรรทบตัวปีปนธนิกีตรอบแปลงพลองในประเทศนี้ตุ่มปอเฟซบุ๊กระบาดอนุประเทศขณะปะสังครูจีนเนสไรมูสกหัวบานบางฮันกรมดำนางเรียบขณะปะสังครูจีนทั่วดำนาโจเตปนธนิกีตรอบแปลงพลองวิดีโอนี้บางฮันกำลังสมัครกับจำลองเบียนแตงดอกโกบาลกองเรียบวัฒน์ดังโยธีผ่องได้เทือกบานดาปงเรียนในปะริเวนปนธนิกีนุรวมแตงซอมเพรียหนึ่งอุปกรณ์ประชังปาตกรรมผ่องได้สนองการนโกบาลคาทบงขมมตรบาลซาปอร์มีนครองสรกดอกสรังสำได้มกจบสายท่ากำลังจำรอจดประมวยโดยเนี้ยตรบาลดับปงเรียนในปาริเวนูเมย์ปะประช่างโลกคำสักห้าตรบาลสมัครกระจับขลุ่นนังบรรจุนตะคมขลุ่นนปนธนิกีตรแปลงพลองสถานจอปรมแดนเวียดนามกรอมกาเจ้าประการปีรอทาปิบาทบานขบัดจีดจมเวงกาทลายบอลโลกคำสักห้ากาปีชนำปีฟอนเอาไว้ทานโลกบานตะตัวกากรมโตรปีสารดำริขณะปาประช่างประกาศท่านนั่งเหมือนโชว์รวมกาบอชนาทนำปีบอลดับรำใบเตปรสันบาอาวตมีนเมปะคล้วนขณะโลกคนสร้างนัดไงนี่ปรมมีนรุมเรียขณะปะจิตทำไมเตี้ยบาตลาการุเคินท่านโลกกรรมสุขาปจิมีนตกขบจิตทลายนครสันสัสปรมีนมวยนประทังไงตีดับมวยกันยานนี่นมกปนธนิกีตรอแปลงพลองนครนคายทบงขมมดาวมีนกาดปงรีกำลังสมัครกิจการโดยเนี่ยนครบาลนุอนุประทีนกระดาปะสองครูเชี่ยโลกใส่มูสหัววันเก่าโตการจับครูโลกกรรมสักฮะนั่งประกาศท่ากระดาปะนี่นั่งเหมือนโจรวมครองกาบอชนาชนำปีพอดับรำใบนุเตประสันจิขมีนวัตมีนประทีนกระดาปะนั่งกาบอชนาทมวยดาวเสรีนั่งยุติทว่าประสันจีโลกประเทียนกำศกหาได้เจ็บประเทียนในขณะปะสองครูชีตมันเมียนกาตอแรงมันเมาโจร่วมในขนงกาวชนาทคามุกนั่งกับตาดอไตเทียดและขั้นดอไตเทียดดำใบอเมริกาวชนาทโดยเสรีนั่งจิตทอเตยยืนมันอาจโจร่วมในขนงกาวชนาทมวยแต่มันเสรีมันจิตทอปีพรัวลูกยังดังเพื่อข้อนังชันแตะในประเชียร์เยื่อนั่งประชิดยืนในงานนี้ฟังได้ลงในยุโรปมันเตรฮอนซานบานปรมมิ้นรุมลีกันนาปาสองครูจีดเจ้าบารุกเคินทากันนาปานี้มิ้นจวบแตะตรงตนังสกรรมอภิวรบาลกรรมสก้าหายลงฮอนซานบานบัญชาทับบักขมิ้นกันนาปาประชังก็กาบอชนาทชนามปีวอนดับปรมใบอายประเตยจิตทอมดาบานได้สำหรับเนี่ยอับปื้อขบจีดมันเตรบานตัวกาอ่อนอ่อนที่สเพียบากาประชุมในไงนี่บาอับปื้อบกัดจีดนี่เตรบานซ้ำกุมนิดดาวกรอบขั้นปะตะมูลปะนูก่อนเตรตัวตัวร่องในกาดักปีนี้ทางไกลจับคือรุมเลี้ยงคณะปะนโยบายเจ้าตำรวจมันอ่านอย่างนี้ไอ้อำเภอขบนามวยมาบ่มพลายประเทศระบายยืนโดยการปีชนะมือปอบบัวรายจัดสักเกี่ยวประธานคณะปะสังครูเจลกรรมสขาตรบานรัฐพิบาลลงนิยรมันเตรฮอนไซนังตลากากรงพนมเปิงเจ้าทาบานขบอดจีดขมายโดยสมองตะลวิดาโอได้ลกรรมสขาบานทลายเนกราวประเทศกาปิชนามปีฟอนดอกใบท่าโลกตัวตัวจมนุยปีสารอลามเร็กนงกาทเวกาดับใบยกชนะรัฐพิบาลโลกฮอนไซนตามกลุ่มรูประเทศยูโกสลาวีนังประเทศเซบียกมกจอดประกัน
ประสันเจรคคอยกำหอบปัดแมนลกกำสคาประชมนังโตดับปนธนิกีปีดับปรามเตอร์สามสุขชนำ ក្រៅពីការចាប់ខ្លួនមេបកប្រឆាំងលោកកឹមសុខាតំណាងអង្គការសហប្រជាជាតិនិងស្ថានទូតធំៗរួមមានអង់គ្លេសអូស្ត្រាលីអាមេរិកសហភាពអឺរ៉ុបអាល្លឺម៉ង់និងប្រទេសមួយចំនួនទៀតបានសម្ដែងការព្រួយបារម្ភជាខ្លាំងជុំវិញការចាប់ខ្លួនមេបករូបនោះហើយពួកគេជំរុញរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការគំរាមកំហែងទៅលើគណៈបកប្រឆាំងប៉ុន្តែប្រទេសកុម្មុយនីស្តបានគ្រប់គ្រងចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជា បាទបន្ទាប់ពីចាប់មេបកប្រឆាំងដាក់ពន្ធនាគារនៅថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងព្រមមានបន្តទៀតពីការរំលាយបកប្រឆាំងចោលនៅមុនការបោះឆ្នោតឆ្នាំ2018ប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងព្រមមានថាគណៈបកមួយនេះនឹងមិនចូលរួមការបោះឆ្នោតឡើយប្រសិនជាអាជ្ញាធរមិនដោះលែងប្រធានបកខ្លួនឲ្យមានសេរីភាពវិញរីកាបន្តដោយលោកពេជ្រចម្រុង លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានជាថ្មីថាគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាអាចនឹងត្រូវរំលាយចោលបើរកឃើញថាប្រធានបកមួយនេះមានទោសពីបទក្បត់ជាតិដោយដែលតឡាការចោតប្រកាន់នៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យមួយនៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2017នេះមុនពេលចេញដំណើរទៅប្រទេសចិនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានជាថ្មីទៀតថាគណៈបកសង្គ្រោះជាតិអាចនឹងត្រូ
การปีบอดซ้ำกลุ่มนั้นบาสันโรเคยท่าประเทศคณะปะสังกูเชียนโลกเกิมสกฮามีนโตปีบอดกบอดเชียนนังโคเคิร์ชมวยบอร์เตสพูดระลมรัฐปีบาลไอ้สำหรับเนี่ยอำเภอกบฏชีดมันตรบ้านตัวกาอ่อนๆที่สะเพียบางกาประชุมในที่ไหนดิบางอำเภอกบฏชีดนี่ตรบ้านซ้ำกับนิดดาวกราบขั้นปะตะมูลปะนุก่อนตรตัวร้องในกาดักปีนี้ทางไกลจังหวัดคือรุมเลี้ยคณะปะนโยบายเจ้าตำราหายประสันบางปะนโยบายในใต้บรรดาเรียแรงหายในใต้บรรดากาปีชุนกวาดเจียดดิเงียนในแต่ปะมวยนี่คือบอดเจียดแต่หายโดยชนะขมิ้นเป้ไปเรียดำไม่ดังเตยตกปะนี่ดำนาคาในขนมปะเจียดต่อไปใจในกาปะเจียดต่อแต่เจียดดิโลกในยุโรปมันไตรมีนประสาบันแทนท่าบาคมีนปะประช่างก่อการบอชนาทชั่มปีปอนดับระเบยอายประเตยจีทอมบดาดาวโลกท่านมีคณะปะจารันเตียนแนงโจรวมประกุดประเจงมันไม่เมียนแต่ปะนโยบายมวยที่ปะนโยบายจารันนะได้กับโจรวมบอชนาทกัมพูชีร่มเลี้ยปะนโยบายมวยแต่ก่อนเมียนปะนโยบายจารันสำหรับการบอชนาทอนุประเทศคณะปะสังกูจิตโลกใส่มุกสกู้อาหางทางคณะปะสังกูจิตหนึ่งมันโจรวมกาบอชนาทในชั้นกรอยไล่บาสันจีรัฐปิบาลมันดอเลยโลกกำสกาเตนุโลกใส่ริกุนท่าบาคณะปะประช่างเตรเกฮามควอดมันเอาโจรวมประกุประเจงโลกกาบอชนาทในชั้นปีปอนดับรำใบหนึ่งมันอาจตุยโยกบานไล่จมหัวในคณะปะสังกูจิตอรุยาเปเชี่ยวมาเพชรนามิดาไฮมันแม่นที่เลือกหนังบงเต้ได้ยังไปชมน้องกากำเรียมกำไฮดีชมน้องกาหลงกำเรียมกำไฮน้องกาหลงลีกันนะปะน้องน้องกาจับจองมันแม่นที่เรื่องทำไมสุดแต่งมันแม่นที่เรื่องทำไมตัวแต่ซอเรื่องมันเคยหายจะจะไปแข่งกันในประเทศเราแต่ที่ประเทศประเทศจับไตแต่ที่มาจากจำนวนอริยะเกี่ยงหมดไปชั่งน้ำในหม้อเฮยคือจะอยู่ที่บ้านนะฮะลูตราจะมีลัทธิประชาธิปไตยแต่จังฮาวิลัทธิประชาธิปไตยลูตราจะมีการบังคับและต้องเพื่อเสรีในยุติท่อเตอร์ปฏิจิตปฏิกรรมปฏิจิยังอาชีนตือการอภิวัตมวยได้จมเล่งและปฏิจิตโดยเฉพาะจะเคลื่อนแก่แต่งไล่ในสหกรมอันตรชีตสหจัดจมนุยแต่กิบันช่วยยืนยืนเตอร์แค่เกย์กิบันยุติปัญนะลูตราลูตราจะมีการบังคับและต้องเพื่อเสรีในยุติท่อហើយទូត្រាតែក្រិតរដ្ឋាភិបាលនោះប្រសូតចេញមកពីការបោះឆ្នោតត្រឹមត្រូវនឹងសេរីយុត្តិធម៌ទើបគេអាចថាជាទទួលស្គាល់ថាជាក្រិតរដ្ឋាភិបាលដែលមានលក្ខណៈត្រឹមត្រូវតាមច្បាប់នៅថ្ងៃច័ន្ទនេះដែរអង្គការក្នុងស្រុកចំនួន13បានចេញសេចក្តីថ្លែងការណ៍បង្ហាញក្តីបារម្ភជុំវិញការគំរាមកំហែងអង្គការសង្គមស៊ីវិលនិងការចាប់ខ្លួនលោកកឹមសុខាបណ្ដុំអង្គការសង្គមស៊ីវិលទាំងនោះស្នើឲ្យរដ្ឋាភិបាលកម្ពុជានិងសហគមន៍អន្តរជាតិជួយស្ដារស្ថានភាពនយោបាយនេះឲ្យប្រសើរឡើងវិញដោយថាដើម្បីឈ្មោះទៅរកការបោះឆ្នោតមួយដែលមានភាពសេរីនិងយុត្តិធម៌នៅឆ្នាំក្រោយប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាត្រូវបានអាជ្ញាធរចាប់ខ្លួននៅគេហដ្ឋានរបស់លោកកាលពីយប់ថ្ងៃទី2ឈានចូលថ្ងៃទី3ខែកញ្ញាតាមបញ្ជាផ្ទាល់ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្រោមបទចោទប្រកាន់ថាក្បត់ជាតិនិងខូបខិតជាមួយបរទេសផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ខ្ញុំពេជ្រចម្រុង VOD
Phnom Penh. បាទមុនចេញដំណើរទៅជួបមេដឹកនាំចិនថ្ងៃនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានបន្តវាយប្រហារនឹងចោតប្រកាន់អាមេរិកថាជាមេខ្លោងនៅពីក្រោយក្រមប្រឆាំងនៅកម្ពុជាខណៈអ្នកវិភាគមើលឃើញថាការលើកឡើងនេះដើម្បីផ្គាប់ចិត្តមិត្តចិនរីកាបន្ថែមដល់លោកខុតសុគុន លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តវាយប្រហារដោយពាក្យសម្ដីនិងចោតប្រកាន់ទៅលើអាមេរិកថាជាមេខ្លោងនៅពីក្រោយជំរុញឲ្យមានការផ្ដួលរំលំមេដឹកនាំកម្ពុជាបច្ចុប្បន្ន ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងមុនពេលលោកចាកចេញពីកម្ពុជាទៅចូលរួមពិព័រណ៍ចិនអាស៊ាននិងជួបថ្នាក់ដឹកនាំចិននៅថ្ងៃនេះក្នុងពិធីជាសញ្ញាបត្រដល់និស្សិតពេទ្យនៅរាជធានីភ្នំពេញនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2017លោកហ៊ុនសែនលើកឡើងថាមានស្ថានទូតខ្លះកំពុងតាំងខ្លួនធ្វើជាម៉ែជាឪរបស់កម្ពុជានិងចោទស្ថានទូតនេះថាជាក្រុមបំផ្លាញនិងជាមេខ្លងរបស់ក្រុមប្រឆាំងនៅកម្ពុជា
ពលមែនតំណាងឲ្យរដ្ឋមួយទេពលមែនតែជាស្ថានទូតក៏ប៉ុន្តែជាសម្ដីរបស់អគ្គរដ្ឋទូតរឿងអីហ្វេសប៊ុកបង្ហោះត្រីមួយរួយហើយទៅជារឿងឯណាផ្សេងបកស្រាយទៅណាផ្សេងតើគេមកកម្ពុជាគេមកធ្វើអីកម្ពុជាម៉ែអីកម្ពុជាឬក៏យ៉ាងម៉េចក្របបែកមកពីលៀនប្រាំ7សែនតោនមិនតាន់បានដោះស្រាយជាប់ទេហើយវាយឯងហើយគេលុយឯងទៀតវាឆ្ងាញ់អារឿងហ្នឹង ហើយក្រុមនឹងហើយជាក្រុមបំផ្លាញហើយជាមេខ្លោងជាកូនជឹងរបស់គេគឺនៅនឹងកម្ពុជានៅនឹងកម្ពុជាអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាសុំមិនធ្វើអត្ថាធិប្បាយលើរឿងនេះទេអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាការដែលមេដឹកនាំខ្មែរព្យាយាមវាយប្រហារអាមេរិកមុនចេញទៅជួបមេដឹកនាំកុម្មុយនីស្តចិននេះមិនមែនជាលើកទីមួយនោះទេ ហើយថាការលើកឡើងរបស់លោកហ៊ុនសែននេះគ្រាន់តែចង់ផ្គាប់ចិត្តមិត្តចិនដើម្បីចង់បានជំនួយណាមួយប៉ុណ្ណោះលោកមាសនេះបន្តថាបើតាមរដ្ឋធម្មនុញ្ញកម្ពុជាត្រូវរួបរួមគ្រប់ប្រទេសមហាអំណាចដោយមិនអាចលំអៀងទៅខាងណាមួយបានឡើយពេលខ្លះការពិភាក្សាជាមួយអាមេរិកគឺដើម្បីឲ្យមហាមិត្តចិនពេញចិត្តរួចហើយអាចមានបានទទួលលុយរាប់រយយានដុល្លារពីចិនទៀតណាដើម្បីយកមកគ្រប់ថវិកាជាតិសម្រាប់ប្រើឆ្នាំ2018 បើយើងមើលនៅក្នុងរដ្ឋធម្មនុញ្ញប្រទេសយើងជាប្រទេសមួយដែលមានឯករាជ្យអព្យាក្រឹតបានន័យថាយើងរាប់រងទៅជាមួយនឹងដំណងល្អជាមួយហាមណាស់ទាំងអស់ណាតាមបាត់បង់ហាមណាស់ណាមួយនោះអានឹងវាចោទជាសំណួរថាតើគោលនយោបាយការបរទេសរបស់យើងដែរតើនឹងវាស្ថិតនៅក្រោមបរិបទរដ្ឋធម្មនុញ្ញយើងដែរអត់នៅពេលដែលយើងបរាជ័យមិនបានរក្សានៅទំនាក់ទំនងឲ្យបានស្មើភាពជាមួយហាមណាស់ហើយយើងបែរទៅជាអោបយកប្រទេសទាំងនេះនៅជាហាមណាស់ជាមួយរប
ងការផ្ដួលរំលំរបបគ្រប់គ្រងសម្ដេចនរោត្តមសីហនុហើយថាអាមេរិកបានទម្លាក់គ្រាប់បែករាប់លានគ្រាប់មកលើកម្ពុជាប៉ុន្តែលោកហ៊ុនសែនមិនបានរំលឹកថាចិននៅពីក្រោយរបបខ្មែរក្រហមដែលជំរុញឲ្យមានការសម្លាប់ពលរដ្ឋខ្មែររាប់លានអ្នកនោះទេខ្ញុំខុសសុគន្ធ VOD ភ្នំពេញបាទកាលពីថ្ងៃទី4ខែកញ្ញាកាសែត The Cambodia Daily បានសម្រេចបិទដំណើរការរបស់ខ្លួនបន្ទាប់ពីរដ្ឋាភិបាលកំណត់ឲ្យកាសែតនេះបង់ពន្ធជាង6លានដុល្លារដែលរដ្ឋាភិបាលចោទថាកាសែតបរទេសមួយនេះជំពាក់រដ្ឋក្នុងរយៈពេលជាង10ឆ្នាំចុងក្រោយនេះបន្ទាប់ពីបិទកាសែត The Cambodia Daily អង្គការជំនួយពិភពលោកដើម្បីកម្ពុជាដែលដំណើរការដោយអតីតម្ចាស់កាសែត The Cambodia Daily បានប្រកាសនៅលើទំព័រ Facebook របស់ខ្លួនកាលពីថ្ងៃទី10ខែកញ្ញាថាគណៈនៃធនីការរបស់ខ្លួនត្រូវបានអគ្គនាយកដ្ឋានពន្ធដារបង្កក់ហើយដោយពុំមានការជូនដំណឹងជាមុននោះទេរីឯការបន្តដោយកញ្ញាខាន់លក្ខិណារដ្ឋាភិបាលកម្ពុជាសម្រេចបង្កក់គណៈនៃអង្គការមួយដែលដំណើរការដោយស្ថាបនិកកាសែត The Cambodia Daily បន្ទាប់ពីកាសែតភាសាអង់គ្លេសមួយនេះបានសម្រេចផ្អាកដំណើរការរបស់ខ្លួនកាលពីសប្តាហ៍មុនដោយពុំបានទូទាត់បំណុលពន្ធតាមការបង្គាប់របស់រដ្ឋាភិបាលអង្គការជំនួយពិភពលោកដើម្បីកម្ពុជាដែលដំណើរការដោយអតីតម្ចាស់កាសែត The Cambodia Daily លោក Banna Kriser បានប្រកាសនៅលើគេហទំព័រ Facebook របស់ខ្លួនកាលពីថ្ងៃទី10ខែកញ្ញាថាគណនីរបស់ខ្លួនត្រូវបានអគ្គនាយកដ្ឋានពន្ធដារបង្កក់ហើយដោយពុំមានការជូនដំណឹងជាមុននោះទេអង្គការនេះបានបញ្ជាក់ថាសេចក្តីសម្រេចបែបនេះរបស់អាជ្ញាធរកម្ពុជាបានរំលោភលើអនុសារណៈយោបយល់គ្នារវាងរដ្ឋាភិបាលកម្ពុជានិងអង្គការមនុស្សធម៌មួយនេះក្រៅពីថារំលោភលើអនុសារណៈហើយអង្គការនេះបានអះអាងថាកម្មវិធី
ជំនួយមនុស្សធម៌ដែលផ្ដល់ការអប់រំដល់កុមារកម្ពុជានោះក៏នឹងត្រូវផ្អាកដោយសារតែវិធានការបែបនេះរបស់រដ្ឋាភិបាលកម្ពុជាវិធានការបែបនេះរបស់រដ្ឋាភិបាលកំណត់ឲ្យកសែតនេះបងប្អូនជាង 6 លានដុល្លារដែលរដ្ឋាភិបាលចោទថាកសែតបរទេសមួយនេះជំពាក់រដ្ឋនៅក្នុងរយៈពេលដប់ឆ្នាំចុងក្រោយនេះអង្គការជំនួយពិភពលោកដើម្បីកម្ពុជាឲ្យដឹងថាចាប់ពីថ្ងៃទី16ខែកញ្ញាខ្លួននឹងផ្អាកកម្មវិធីភាសាអង់គ្លេសកុំព្យូទ
ល់ប៉ុន្តែលោកថាកំពុងជាប់រវល់ប្រជុំអូបាទសូមទោសខ្ញុំជាប់រវល់បាទទោះជាយ៉ាងណាលោកកុងវិបុលត្រូវបានអង្គភាពសារព័ត៌មាន Fresh News កាលពីម្សិលមិញដកស្រង់សម្ដីថារឿងនេះគឺពាក់ព័ន្ធនឹងរឿងនីតិបុគ្គលគឺមិនអាចឲ្យអ្នកណាសូមទទួលខុសត្រូវបាននោះទេហើយថាត្រូវតែសងជាដាច់ខាតចំពោះនយោបាយប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យបង្ហាញការសោកស្ដាយចំពោះការបង្កក់គណនេយ្យធនាគារនេះដោយលោកយល់ថាការបង្កក់នេះផ្ទុយទៅនឹងច្បាប់លោកស្នើឲ្យរដ្ឋាភិបាលកម្ពុជាពិនិត្យមើលចំពោះការអនុវត្តច្បាប់នេះឡើងវិញដោយសារការបង្កក់គណនេយ្យធនាគារនេះបានធ្វើឲ្យប៉ះពាល់កម្មវិធីមនុស្សធម៌នៅកម្ពុជាបើគ្រាន់តែជារឿងកំហុសផ្ទាល់ខ្លួនឬក៏កំហុសរបស់ក្រុមហ៊ុនដែលដំណើរការអតីតសារព័ត៌មានដូចតាម Model Daily ហ្នឹងមកពាក់ព័ន្ធជាមួយនឹងកងធនាគាររបស់អង្គការមិនមែនរដ្ឋាភិបាលខ្ញុំគាត់ថាវាជារឿងខុសទៅវិញទេអញ្ចឹងខ្ញុំមិនមើលបញ្ជាក់ដែរថាបើតាមបង្កក់ហ្នឹងបង្កក់តែកងធនាគាររបស់តាក់ស្រីហើយនឹងកងធនាគារផ្ទាល់ខ្លួនរបស់តាផលិតដូចតែដូចតាម Model Daily អាហ្នឹងអូខេណាប៉ុន្តែបើមានការបង្កក់កងធនាគារដែលជាឈ្មោះរបស់តែជាឈ្មោះរបស់អង្គការហើយត្រង់តែថាផលិតនឹងផលិតតែដូចជាមើលបរិយាដូចនេះជាប្រទេសខ្ញុំគាត់ថាវាជារឿងមួយដែលអាចមានលក្ខណៈផ្ទុយពីច្បាប់ស្តីពីការគ្រប់គ្រងអង្គការសមាជិកដែរយុរងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson បានចាត់ទុកការបិទកាសែត Cambodia Daily ថាជាការគំរាមកំហែងដល់ធនធានបំផុតដល់សេរីភាពសារព័ត៌មាននៅកម្ពុជាចាប់តាំងសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991លោក Phil Robertson បានលើកឡើងថាម្ចាស់ជំនួយរបស់កម្ពុជាគួរតែអំពាវនាវរដ្ឋាភិបាលកម្ពុជាឲ្យបញ្ឈប់ចំណាត់ការតាមផ្លូវច្បាប់ប្រឆាំងនឹងកាសែតមួយនេះរហូតដល់មានការធ្វើសវនកម្មច្បាប់ទៅលើបញ្ហាបំណុលពន្ធនេះកាសែតភាសាអង់គ្លេស Cambodia Daily ត្រូវបានបង្កើតឡើងដោយអ្នកកាសែតអាមេរិកជើងចាស់លោក Bernard Kreiser ក្នុងឆ្នាំ1993មុននឹងកាសែតនេះត្រូវបានលក់ទៅឲ្យលោកស្រី Dira Kreiser Steel នៅក្នុងឆ្នាំ2017នេះខ្ញុំខណ្ឌលក្ខណៈVOD ភ្នំពេញបាទលោកនេនជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនេនបានស្ដាប់បទវិភាគមួយសួរថាតើមេដឹកនាំបកប្រឆាំងលោកកឹមសុខានឹងត្រូវដោះលែងឬទេ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដល់លោកសុជ័យឧត្តមបានលោកអ្នកនាងស្ដាប់ជាទីមេត្រីយើងងាកមកចាប់អារម្មណ៍នឹងព័ត៌មានអន្តរជាតិវិញម្ដងព័ត៌មានជាដំបូងនេះយើងតាមដានបច្ចុប្បន្នភាពនៃស្ថានភាពវិបត្តិសិទ្ធិមនុស្សនៅក្នុងប្រទេសភូមាពួកបះបោររ៉ូហីងយ៉ានៅក្នុងប្រទេសភូមាបានប្រកាសបទឈប់បាញ់ជាឯកតោភាគីកាលពីថ្ងៃម្សិលមិញនេះប៉ុន្តែរដ្ឋាភិបាលភូមានិយាយថា
ខ្លួននឹងមិនចចាជាមួយក្រុមភារវៈកោនោះទេ នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP អង្គការសហប្រជាជាតិបាននិយាយថាជនជាតិមូស្លីមរ៉ូហីងយ៉ាជិត3សែននាក់ហើយបានរត់ភៀសខ្លួនទៅដល់ប្រទេសបង់ក្លាដេសចាប់តាំងពីពួកបះបោររ៉ូហីងយ៉ាបានវាយប្រហារទៅលើកងកម្លាំងសន្តិសុខភូមិនៅក្នុងរដ្ឋរាជគិនកាលពីថ្ងៃទី23ខែសីហាដែលជំរុញឲ្យមានការវាយបកយ៉ាងធំពីកងទ័ពភូមិរដ្ឋមន្ត្រីការបរទេសបង់ក្លាដេសបាននិយាយកាលពីថ្ងៃម្សិលមិញថា អំពើប្រល័យពុយសាបានកើតឡើងនៅរដ្ឋរាជគិនជនជាតិរ៉ូហីងយ៉ារាប់សែននាក់ត្រូវបានគេជឿថារត់គេចខ្លួននៅក្នុងរដ្ឋរាជគិនក្រោយពីរស់នៅដោយគ្មានជំរកគ្មានស្បៀងអាហារនិងទឹកក្រុមបះបោហៅខ្លួនឯងថាកងទ័ពរំដោះរ៉ូហីងយ៉ាអារ៉ាខាន់ឬហៅកាត់ថាអាសាបាននិយាយក្នុងសេចក្តីថ្លែងការណ៍មួយនៅលើទំព័រ ចាប់ផ្ដើមផ្ដាល់ជំនួយឡើងវិញទៅដល់ជនរងគ្រោះទាំងអស់នៅក្នុងវិបត្តិមនុស្សធម៌នេះដោយមិនប្រកាន់ជនជាតិឬសាសនានោះឡើយអំឡុងបទឈប់បាញ់រយៈពេលមួយខែរហូតដល់ថ្ងៃទី9ខែតុលាខាងមុខបេឡូនីនិងស្ដាប់ជាទីមេត្រីនៅឯប្រទេសម៉ាឡេស៊ីឥឡូវវិញមានសេចក្តីរាយការណ៍មកថា មេដឹកនាំប្រទេសនេះបានការពារខ្លួនជុំវិញកំណត់ត្រាមិនល្អខាងផ្នែកប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពបញ្ចេញមតិនៅក្នុងប្រទេសនេះនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីបរ៉ាសាកាលពីថ្ងៃម្សិលមិញនេះបានថ្លែងការពាររដ្ឋាភិបាលរបស់លោកពាក់ព័ន្ធនឹងស្ថានភាពខាងប្រជាធិបតេយ្យនិងសេរីភាពនៃការបញ្ចេញមតិនៅក្នុងប្រទេសនេះដោយលោកបានវាយប្រហារលើបកប្រឆាំងនិងសម្ព័ន្ធមិត្តរបស់ពួកគេដែលលោកណាជីបចោទថាបានព្យាយ
ចុបសាយរបស់សារព័ត៌មាន Channel New Asia សារព័ត៌មានសង្ហបុរីមួយនេះបានដកស្រង់សម្ដីលោកណាជីបដែលបាននិយាយថាសេចក្តីរីការរបស់ប្រព័ន្ធផ្សព្វផ្សាយអាមេរិកនៅមុនដំណើរទស្សនកិច្ចរបស់លោកទៅអាមេរិកនោះបានចោទថាប្រទេសម៉ាឡេស៊ីស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ធ្វើដំណើរងាកទៅរករបបប្រជាការនិយម ក្នុងអត្ថបទមួយនៅលើភ្លុករបស់លោកលោកណាជីបបាននិយាយថាលទ្ធភាពរបស់បកប្រឆាំងក្នុងការនិយាយជំទាស់នឹងរដ្ឋាភិបាលដោយបើកចំហនោះគឺជាភស្តុតាងបង្ហាញនៅកំណើនសេរីភាពនៅក្នុងប្រទេសម៉ាឡេស៊ី លោកណាជីបក្រុងធ្វើដំណើរទៅរដ្ឋធានីវ៉ាស៊ីនតោននៅថ្ងៃទី11ខែកញ្ញានេះតបទៅតាមការអញ្ជើញពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំលោកណាជីបនិយាយថារដ្ឋាភិបាលមានជំនឿលើស្ថានភាពប្រជាធិបតេយ្យនៅម៉ាឡេស៊ីនិងសិទ្ធិប្រជាពលរដ្ឋក្នុងការបញ្ចេញមតិរបស់ពួកគេបើលោកអ្នកនាងស្ដាប់ជាទីមេត្រីយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅល្ងាចនេះជាមួយនឹងបច្ចុប្បន្នភាពនៃស្ថានភាពពាក់ព័ន្ធនឹងវិបត្តិន
ប្រធានាធិបតីសហរដ្ឋអាមេរិកបានប្រកាសថាអាមេរិកបានបញ្ជាក់ថាសហរដ្ឋអាមេរិកបានបញ្ជាក់ថាកម្មវិធីនុយក្លេអ៊ែរនិងក្របមីស៊ីលរបស់កូរ៉េខាងជើងបង្ហាញនៅការគំរាមកំហែងដល់ពិភពលោកនិងទាមទារឲ្យមានវិធានការជាសកលមួយនេះដោយយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មានAFP ในขนงสเก็ตซัมพีมุ้ยจมุยตุรตุบีบีซีอาเกะเลขาธิกานาโตโลกเจนสโตลเทนเบิร์กบานปฏิเสธพงได้ท้าแต่การวีประหะเลือดแดนไดอเมริกก่อกวมอาจนั่งจมรุ่นอเมียนบุปผาเหตุคางโยธีรุ่มหรืออย่างนั้นหนุ่มเตโลกสโตลเทนเบิร์กบานปรับท้าอากับเกริยาก็คลื่นระบบกุริขังจึงกิจการกลุ่มเรียมกลุ่มไฮน์ปิภพโลกเฮยเตรียมตีออยเมียนวิทยาการจีสกอลมุ้ย ហើយក៏រួមបញ្ចូលទាំងអង្គការណាតូផងដែរលោកស្តូលថេនបឺកបានអំពីនីវទៅកូរ៉េខាងជើងឲ្យបោះបង់ចោលកម្មវិធីនុយក្លេអ៊ែរនិងក្របមីស៊ីលរបស់ខ្លួនហើយបញ្ឈប់ការធ្វើតេស្តសាកល្បងបន្ថែមទៀតដោយលោកថាទង្វើនេះជាការរំលោភលើសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងជាការគំរាមកំហែងដល់សន្តិភាពនិងស្ថិរភាពអន្តរជាតិ លោកអ្នកអាចស្ដាប់ឬអានព័ត៌មានVOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com សហគមន៍អន្តរជាតិដែលជាប្រទេសចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានរិះគន់រដ្ឋាភិបាលកម្ពុជាករណីចាប់ខ្លួនមេបកប្រឆាំងលោកកឹមសុខា
ប្រទេសទាំងនោះលើកលែងតែចិនមួយទេបានចាត់ទុកការចាប់ខ្លួននោះជាការគំរាមកំហែងផ្នែកនយោបាយដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ដំណើរការបោះឆ្នោតឆ្នាំ2017ខាងមុខនិងជំរុញឲ្យដោះលែងបន្ទាប់បីជាមានការរិះគន់និងនិងសារដល់និងជំរុញពីសហគមន៍អន្តរជាតិបែបនេះក្តីគេសង្កេតឃើញថានយោបាយមិនត្រីកម្ពុជាលោកហ៊ុនសែននៅបន្តផ្ញើសារនយោបាយគំរាមរំលាយបកប្រឆាំងដដែលរដ្ឋាភិបាលបកប្រឆាំងមួយនេះនៅតែបន្តការពារលោក
មន្ត្រជាតិករណីចាប់ខ្លួនលោកកឹមសុខានេះមជ្ឈដ្ឋានមួយចំនួនចោទសួរថាតើលោកកឹមសុខានឹងត្រូវដោះលែងមុនការបោះឆ្នោតឬទេសូមស្ដាប់បទវិភាគដែលរៀបរៀងដោយលោកញឹមសុខនគណៈកម្មាធិការបោះឆ្នោតជាតិនៅសមដល់មួយឆ្នាំផងនោះអ្នកតាមដានទីបញ្ហានយោបាយមើលឃើញថារលកប្រជាធិបតេយ្យនៅកម្ពុជាត្រូវបានរាំងខ្ទប់ពួកគេថាការរាំងខ្ទប់នោះដោយសារតែបកកណ្ដាលអំណាចបានបញ្ជាឲ្យបិទវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI របស់អាមេរិកបញ្ជាឲ្យបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងចាប់ខ្លួនមេដឹកនាំបកប្រឆាំងលោកកឹមសុខាជាដើមអ្វីត្បិតតែរដ្ឋាភិបាលរបស់លោកហ៊ុនសែនចោទលោកកឹមសុខាថាមានទោសក្បត់ជាតិក៏ដោយក៏ប៉ុន្តែសហគមន៍អន្តរជាតិមួយចំនួនដូចជាសហរដ្ឋអាមេរិកអង់គ្លេសអាល្លឺម៉ង់អូស្ត្រាលីនិងបារាំងជាដើមដែលជាប្រទេសចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះបានរិះគន់ចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាលើកលែងតែប្រទេសមហាអំណាចចិនមួយគត់បានគ្រប់គ្រងចំណាត់ការនេះអ្នកតាមដានមួយចំនួនក៏បានបញ្ជាក់ផងដែរថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារ 1991មិនត្រឹមតែជំរុញឲ្យកម្ពុជាឈប់បង្ហូរឈាមគ្នាប៉ុណ្ណោះទេក៏ប៉ុន្តែកិច្ចព្រមព្រៀងដែលមានប្រទេសទាំង18រួមទាំងមហាអំណាចទាំង5ផងនោះមានកាតព្វកិច្ចតាមដាននិងជំរុញកម្ពុជាឲ្យប្រកាន់ភ្ជាប់នូវលទ្ធិប្រជាធិបតេយ្យសេរីពហុបកតាមរយៈរៀបចំការបោះឆ្នោតសេរីត្រឹមត្រូវនិងយុត្តិធម៌លើយន្តការជ្រើសរើសមេដឹកនាំពូលគឺការដំណើរអំណាចត្រូវធ្វើឡើងតាមរយៈនៃការបោះឆ្នោតដោយសេរីមានតម្លាភាពដែលអាចឲ្យសហគមន៍ជាតិនិងអន្តរជាតិជឿទុកចិត្តបានកម្ដៅនយោបាយនៅកម្ពុជានៅពេលនេះមានសំណួរជាច្រើនបានចោទសួរថាតើប្រតិកម្មរបស់សហគមន៍អន្តរជាតិដែលឃ្លាំមើលការវិវត្តប្រជាធិបតេយ្យនៅកម្ពុជាអាចជំរុញឲ្យបកកណ្ដាលអំណាចដោះលែងលោកកឹមសុខាឲ្យចូលរួមប្រគល់ប្រជែងការបោះឆ្នោតដោយតម្លាភាពនៅឆ្នាំ2018ឬក៏អត់អ្នកវិភាគនយោបាយលោកអែមសវណ្ណរាបានលើកឡើងថាគេពិបាកនិយាយថាពេលនេះអ្នកនយោបាយកំពុងតែចង់ធ្វើអ្វីពិតប្រាកដក៏ប៉ុន្តែលោកវិភាគថាបើពិនិត្យមើលពីដង្ហើមសេដ្ឋកិច្ចរបស់កម្ពុជាលោកថានៅពឹងផ្អែកទៅលើប្រទេសលោកសេរីស្ទើរទាំងស្រុងនៅឡើយនោះលោកថារបបនយោបាយនៅកម្ពុជាមិនអាចពឹងលើមហាអំណាចចិនតែម្នាក់នោះទេលោកវិភាគថាដំណោះស្រាយនយោបាយតាមការចង់បានរបស់សហគមន៍អន្តរជាតិដែលប្រកាន់លទ្ធិប្រជាធិបតេយ្យនៅតែមានឥទ្ធិពលលើរដ្ឋាភិបាលកម្ពុជាតាមទស្សនៈខ្ញុំគិតថាប្រហែលជាមិនគេមិនទុកទេហើយជាតែថាឲ្យមានការចូលរួមការបោះឆ្នោតប្រសិនបើជំហរឬក៏ស្ថានភាពគណៈបកសង្គ្រោះជាតិរុញបញ្ហាកាន់តែខ្លាំងទាមទារមានការដោះលែងឬក៏សហគមន៍អន្តរជាតិរុញហើយប្រសិនជាអត់មានការដោះលែងគឺពិបាកនឹងការបង្ហាញទៅមតិអន្តរជាតិថាការរៀបចំការបោះឆ្នោតហ្នឹងវាប្រព្រឹត្តទៅដោយសមភាពដោយបរិយាកាសនយោបាយល្អហ្នឹងគឺវាពិបាកបង្ហាញគេហូមមធ្យោបាយបង្ហាញមានការលំបាកលោកអែមសវរារាវិភាគទៀតថាកម្ដៅនយោបាយនៅពេលនេះហាក់បានជំរុញសហគមន៍អន្តរជាតិឲ្យហក់ចូលកម្ពុជាដើម្បីក្លំមើលដំណើរការបោះឆ្នោតឆ្នាំ2018ទៅវិញទីបច្ចុប្បន្នវាប្រឈមបញ្ហាតានតឹងធ្វើឲ្យមតិមហាសាធារណជនឬក៏គេហៅថាអ្នកបកស្រាយមានការលំបាកនៅក្នុងការបញ្ចេញមតិប៉ុន្តែវាក៏ជាកត្តាមួយជំនះឲ្យបរិយាកាសនៃការរៀបចំបោះឆ្នោតឬក៏ការចាប់អារម្មណ៍ពីអន្តរជាតិមានការកើនឡើងមិនមានការយកចិត្តទុកដាក់អញ្ចឹងទេជាថាដែលជាលក្ខណ្ឌមួយជាកិច្ចការមួយដែលធ្វើឲ្យគណៈបកឆាំងអាចមានអ្នកជួយគេហៅថាត្រួតពិនិត្យមើលទៅលើយន្តការនៃការបោះឆ្នោតនៅឆ្នាំក្រោយហើយបរិយាកាសនៃការបោះឆ្នោតខាងក្រោយក៏វាអាចមានភាពប្រសើរឡើងមកមានការចូលរួមពីសហជាតិពីសហគមន៍អន្តរជាតិបាទអ្នកវិភាគនយោបាយជើងចាំវិរុទ្ធទៀតគឺលោកបណ្ឌិតឡាវបង្ហៃបានវិភាគថាចំណាត់ការនានារបស់រដ្ឋាភិបាលនៅពេលនេះលោកថាបានបង្ហាញថារបបនយោបាយកំពុងតែបំលែងរដ្ឋធម្មនុញ្ញទៅតាមរបបដឹកនាំបែបប្រទេសកុម្មុយនីទប់ស្កាត់មិនឲ្យគណៈបកតូចៗឡើងមកប្រកួតប្រជែងស្មើភាពគ្នាបាន
ក៏ប៉ុន្តែលោកឡើងបង្ហាញបានវិភាគថាកម្ពុជាទំនងជាពិបាកធ្វើទៅរួចដោយសារតែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានចងបណ្ដាប្រទេសធំៗមួយចំនួនរួមទាំងអង្គការសហប្រជាជាតិផងឲ្យបន្តតាមដានឃ្លាំមើលពីការអភិវឌ្ឍបែបប្រជាធិបតេយ្យនៅកម្ពុជាក្នុងនោះមានចែងថាប្រទេសហាក់ខ្វះខាតអូសគឺសញ្ញា មួយអង្គការកម្ពុជាបាទប្រកបសិទ្ធិមនុស្សបាទហើយមានយន្តការដោះស្រាយប្រសិទ្ធភាពនៃការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបាទគឺប្រទេសហាក់ខ្វះខាតមួយអាចលើកបញ្ហានេះទៅអង្គការសហប្រជាជាតិឲ្យយកបញ្ចប់ប្រការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនេះបាទ ទោះជាយ៉ាងណានៅថ្ងៃទី11ខែកញ្ញាតំណាងរាជគណៈបពប្រឆាំងបានទៅប្រមូលផ្ដុំគ្នានៅមុខពន្ធនាគារខេត្តត្បូងឃ្មុំប្រឆាំងនឹងការឃុំខ្លួនមេដឹកនាំរបស់ខ្លួនខណៈតំណាងរាជបកកណ្ដាលអំណាចបើកកិច្ចប្រជុំវិសាមញ្ញសម្រាប់ឲ្យអាជ្ញាធររដ្ឋបន្តនីតិវិធីករណីចាប់ខ្លួនលោកកឹមសុខា ករណីនេះលោកអែមសវណ្ណរាវិភាគដែលថាដំណើរអ្នកតំណាងរាជបាវិឆាំងឈ្មោះទៅកាន់មណ្ឌលឃុំខ្លួនលោកកឹមសុខាលោកថាអាចជាសញ្ញាណមួយទៀតរំលឹកដល់អ្នកគ្រប់គ្រងថាយុទ្ធនាការតវ៉ាតាមដងផ្លូវនៅពេលខាងមុខអាចនឹងជាមិនផុតនៅក្នុងករណីចាំបាច់ណាមួយដើម្បីជំរុញការដោះលែងនេះគណៈបក្សសង្គ្រោះជាតិនឹងសេចក្តីចរន្តមួយគឺជាការទាមទារដល់ទៅ ជួបប្រធានបកបកខ្លួនអានេះគឺសូមជួបនៅទាំងប្លង់នេះជាយន្តការមួយជំហានដំបូងជាការបញ្ញាប្រតិការឲ្យមហាជនអ្នកគ្រប់គ្រងខ្លួនឯងមានការចម្រាំហើយអញ្ចឹងបើសិនបើមានពលរដ្ឋចូលរួមកាន់ច្រើនទាំងបញ្ហាផ្សេងៗរដ្ឋាភិបាលត្រូវតែឆ្លើយតបមិនអាចនៅស្ងៀមទេបាទទោះជាយ៉ាងណាលោកហ៊ុនសែនបានប្រមានជាថ្មីទៀតថាគណៈបកប្រឆាំងនឹងត្រូវរំលាយចោលមុនការបោះឆ្នោតមកដល់បើតឡាការរកឃើញកំហុសលោកកឹមសុខាថាបានប្រព្រ
สถานการณ์นโยบายในปีนี้หักกงปงแต่จบพองปีบ้านังถอยกร้อยบ่าวปุ่มเบี้ยนสมปิดงุนทงโงนามุ้ยการลาวหนุตีก็ปัตย์ลุกเมียนีวิพีได้แทะบ่าวคณะปะการำน้าจรื้อยงยุนการรุมลีคณะปะประช้างโดยกากรมรีเมนลูกแทะปะการำน้าหนังบินพันิภัยกู้พองได้เตะต้นต้นหนังสมปิดอันตรายจิตกันแต่ครั้งบางในไทยคุ้นทางเช่นทางทาการนาดุลีสังคมเชียดบางในทาโกโจบอก็เลยมีตำนาจ้าไอกรมประชาคมสังกัดไอหนึ่งก็เตยแต่ดุลีประตอประตอคันนี้หลังจากเตยเบียร์เธอไอรัฐบาลนั่งเบียร์เลงมีนยี่ห้าคันเลงกรุบคักกรุบขนาดนะไปจากเบียร์มันตุบเลงมีนเอาไว้ในยี่ห้าคันมันคัดในน้องเพียบสอบสิบบาทโดยบางใจของรัฐบาลเราเนี่ยนะสรุปจีรูมเนี่ยวิพีธาบาดังห้ามเศรษฐกิจนั่งประพบตีพสานอมเจนยุโรปการบัญชีในปังปะไอเตียงสร้องเลยบรรดาประเทศได้ประกันละทีประชีตประไตร่วมจังกิจโปร่งเปลี่ยนเดียนี้จีมวยดังองกาซาประชีจีดในปียนกาประชีตประไตนุ่งปุกกีธาเมย์ดังนอมคณะปาประช่างลูกกำศข้าอาจนั่งตระบันดอเล่งเอาโจรมประกวดประจังกาบัชนาจิตชนำปีปอนอปรมไบบ่าวเมียนสมเปียดปีอันตรายจีดพองนั่งสมเปียดในขนงปฏิพองขยมยมสุขอนวิโอดีพนมปิงบาลอนในจิติเมตรมนต์นักบัญชาการวิทยุปรมีนเป็นลิงย์อิรบวิโอดีชมสูสังขารปรมีนสำคัญสำคัญมีโดยต่อเติมบาดการปีเปิดไปทำไมนี้กลุ่มกรรมสขาตะบานอายกาออมสลาดับวงดิจิตินีพนมปิงสำหรับชาวประกันทบานคบคัดสำงัดจมวยนักบอร์เตคบาดจิตกลายมกกระสุนยุทธทวบานบรรจุระบายการระบบตลาการเตอร์รัสเพียและท่าสนาสมอ่อยปะในเตวิธีหรือบรรตอนในเตวิธีเลยสำนองเรื่องนี้และทั้งนี้สเพียดำเมียนตายดำนางรีขณะปากการดำนัดบานสำหรับอยตลาการบรรตอนในเตวิธีเลยเรื่องกลุ่มกรรมสขาขณะในฉบับหักเสียสเตอร์ของการบอสไลหรือการอะไรนี้บาดคณะพระประช่างประกาศท่านนั่งบรรจุรวมโครงการบัตรชนชั้นปีบอลดอกรำใบนุเตประสันบาอาวตมีนเมปะขลุ่นคณะในโลกคนสานในทั้งนี้ปรมีนรมลีคณะปาจิตทำไมเตี้ยบาตลาการเราเคยทันโลกกรรมสุขาปจิมีนตกกบจิตเป็นแมนบาลอนันนัสอัพจิตีเมตรกรรมวิธีปรมีนเป็นเลงิกระบบวิเอดีแต่บางสายจูนลอนันนัสดำเนินไปนี้ฉับตาปนัยยมบาลฮงสไรวัตนั่งแนบบัญชีมาสินซ้ายรวมจางสักการะสมกุลสมจิมริบลี